អរញ្ញាតលោកមនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាសនាសាដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែអ្នកដែលបានទស្សនាវីដេអូនេះទុំតែចូលមកកុំភ្លេចណាជួយចុច Subscribe និងខមមិនក៏ដូចជាមែនសិនវីដេអូមួយនេះដើម្បីឲ្យគាត់ទទួលបានឱកាសការងារធ្វើក្នុងរយៈពេលដ៏ខ្លីអញ្ចឹងកុំឲ្យខាតពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារផ្នែកខាងអ្នកប្រម៉ូលុយដែលលក្ខខណ្ឌដែលក្រុមហ៊ុនគឺនឹងផ្តល់អត្ថប្រយោជន៍ដូចជាទទួលបានការចុះទៅដល់ផ្ទះអតិថិជនទទួលបានដប់ដុល្លារ ជួយចរចាជាមួយអតិថិជន$25មួយថ្ងៃទាលុយអតិថិជនដប់$100មួយថ្ងៃចុះជួបដប់ផ្ទះចុះកាន់តែច្រើនទទួលបានកាន់តែច្រើនបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសាស្ត្រតែតែងតែមានបំណងចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 098 386 8386ឬក៏លេខមិក្សាទៀត096 786 8 36ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram 097 78 8 86ឬក៏លេខមិក្សាទៀត 097 8 836 អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចណាជួយចុច like និង subscribe channel វិភពនៃការងារហើយកុំភ្លេចណាចូលរួម share ដើម្បីផ្តល់ជាកម្លាំងចិត្តដើម្បីអេដមីននឹងធ្វើវីដេអូថ្មីៗតាក់ទងជាមួយនឹងឱកាសការងារផ្សេងៗទៀតផងដែរអញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា